បាទគ្រប់សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះថ្ងៃទី10ខែ3បាទ2026កឹងកឹងក្រុមជាងគូឌីកូបានចុះទៅតម្លើងប្រភេទការ៉ូឈើបាទចាប់ពីដាននៅខាងខេត្តបាត់ដំបងសឡូតចាស់បាទខាងក្រុមជាងគូឌីកូចុះទៅរៀបចំពីដានមួយសិតតែម្ដងបាទផ្ទះនេះ8 15បាទអញ្ចឹងខាងក្រុមជាងយើងចុះចាប់ពីដានទាំងអស់បាទយើងមានអឺពីរបន្ទប់គេងហើយនេះកន្លែងទទួលភ្ញៀវបាទហើយនឹងផ្ទះបាយមួយបាទទាំងអស់122ការ៉េបាទអញ្ចឹងខាងក្រុមជាងយើងចុះទៅកម្លាំងទាំងអស់ផងដែរបាទកំពុងតែរៀបចំកម្លាំងហើយបាទ វិសកម្មភាពក្រៅម៉ោងបាទយើងនៅខាងសឡូតចាស់ហ្នឹងគឺយើងមានរមណីយដ្ឋានមួយហៅកំពង់ទូកបាទហើយយើងក៏មកមុជទឹកលេងជាមួយក្រុមជាងខាងគូឌីកហើយក៏យើងញ៉ាំបាយល្ងាចជុំគ្នាផងដែរបាទនេះយើងមានមន់អាំងមួយទៅបាទនេះស្រស់ស្រស់បាទហើយយើងមានដូចជាកដោអាំងហើយនឹងចៀនផងដែរបាទនៅទឹកធ្លាក់កំពង់ឈូកហ្នឹងតែម្ដងបាទ ហើយបន្ទាប់មកក៏យើងរៀបចំបាទការងារបន្តទៀតហើយគ្រប់ជាងចុះទៅ12ថ្ងៃបាទបានហើយរួចរាល់អស់បាទហើយពេលដែលហើយរួចរាល់អស់ពិតជាស្រស់ស្អាតមែនទែនបងប្អូនបាទនេះដូចឃើញជាក់ស្ដែងអញ្ចឹងបាទសាច់ពណ៌ឈើបាទប្រភេទការ៉ូឈើបាទកម្រាស់8លីអាឡម៉ង់ផងដែរបាទនេះពិតជាស្រស់ស្អាតមែនទែនបាទពេលដែលហើយរួចរាល់ គឺឃើញស្អាតតែម្ដងបាទអំពូមីងបងប្អូនដែលមានចំណាប់អារម្មណ៍ផ្ទះចាស់ថ្មីដែលត្រូវដែលមានតម្រូវការបាទអាចតំណតំណងខាងក្រុមជាងខាងប្អូនបានបាទយើងមានសេវាកម្មចុះទៅតម្លើងដល់គេហដ្ឋានពុកម៉ែបងប្អូនតែម្ដងបាទសូមអរគុណបាទសូមជម្រាបលា។